ខេអឺឥឡូវនេះរៀបចំម៉ាស៊ីនស៊េរីថ្មី2025សម្រាប់ឲ្យបងប្អូនគាត់មើលណាបាទនេះគឺឆែនៅខាងមុខហ្នឹងបាទនេះឥឡូវនេះគឺខ្ញុំរៀបបាទយកអាផ្ទះហែកសម្រាប់បែងចែកពងហ្នឹងគឺយើងយកមករៀបហើយណាបាទតាមប្រភេទពងមាន់ហើយអានេះក៏យើងរៀបហើយដែរបាទសម្រាប់កន្លែងដាក់ទឹកបាទនេះបាទមាន A B C D បាទមាន3បាទ A B C ហើយយើងរៀបចឹងហើយយើងកុំភ្លេចបាទនៅកន្លែងក្បាលម៉ាស៊ីននេះគឺវាមានកន្លែង motor វាបាទនេះ motor អញ្ចឹងយើងត្រូវយកជ័រវាដាក់នៅ motor ហ្នឹងមកជ័រកន្លែងអំបិលពងបាទជ័រអំបិលពងបាទនេះជ័រវានេះបាទអាហ្នឹងកុំឲ្យបាក់អានេះបាទអញ្ចឹងយើងដាក់វាភ្ជាប់នៅហ្នឹងទៅសម្រាប់តាក់កញ្ឆែងប្រែពងបាទអញ្ចឹងយើងដាក់វាឲ្យអឹបសិនបាទដាក់វាអឹបមកបាទដាក់ចឹងរួចហើយបន្ទាប់មកយើងបំពាក់អានេះកលាក់ជាមួយនឹងអានេះបាទបាទដាក់ឲ្យចំអញ្ចឹងបាទឃើញទេបាទកន្លែងនេះត្រូវដាក់ឲ្យចំនៅប្រឡោះហ្នឹងបាទយើងដាក់ចឹងគឺយើងអាចដាក់ពងមាន់ចូលបានរៀបហើយកុំភ្លេចមួយទៀតគឺយោទឹកបឺតបាទយោទឹកបឺតនេះគឺយើងត្រូវដាក់នៅកន្លែងនេះចាំឲ្យចំនេះកំណត់ចិត្តទីនេះហ្នឹងយោទឹកបឺតហ្នឹងបាទនេះបាទអញ្ចឹងយើងដាក់យើងពាក់វាឲ្យចំកន្លែងនេះមកទី1យើងដាក់ចំកន្លែងនេះអាហ្នឹងគឺជាទៅយោបឺតទឹក automatic សម្រាប់ម៉ាស៊ីនស៊េរីថ្មី2025បាទគឺមាននៅ model 2025ស៊េរីហ្នឹងទេដែលមានអាហ្នឹងគឺយើងដាក់អញ្ចឹងហើយវាមានកម្របរបស់វាមួយទៀតបាទនេះសម្រាប់ការពារបាទដាក់ក្របបាទនេះគឺយើងដាក់ប៉ុណ្ណឹងគឺយើងរួចហើយដាក់ប៉ុណ្ណឹងហើយអញ្ចឹងទៅយោនេះគឺដាក់ចូលក្នុងដបសម្រាប់ចូលដបទឹក OK ហើយបន្តមកទៀតយើងរៀបប៉ុណ្ណឹងហើយយើងសាកតេស្តម៉ាស៊ីនបាទកន្លែងដោតកន្លែងដោតភ្លើងនៅម្ដុំនេះបាទបាទពេលដោតភ្លើងហើយវាបាទដំណើរការម៉ាស៊ីន auto ឆេងឆេងក៏វាវិល auto ដែរបាទសម្រាប់ដោតដំបូងណាពេលដែលយើងដាក់ត្រូវបាទនេះផ្ទៃខាងក្នុងបាទអញ្ចឹងអាម៉ូទ័រនៅខាងក្នុងហ្នឹងគឺវារុញកញ្ឆែងសម្រាប់ធ្វើតេស្តដំបូងបាទអញ្ចឹងម៉ាស៊ីនដំណើរការកន្លែងដាក់ទឹកចាក់ទឹកធម្មតាអចូលសម្រាប់ដាក់ទឹកបើទឹក auto យើងរៀបហើយយើងមើលកន្លែងខ្យល់នេះបាទខ្យល់នេះយើងបើក្តៅខ្លាំងយើងអាចចំហវាអញ្ចឹងឲ្យវាមានរុនអញ្ចឹងបើសិនជាយើងចង់កុំឲ្យវាក្តៅកុំឲ្យវាមានកម្ដៅចេញយើងអាចបិទវាបានអានេះក៏ដូចគ្នាបាទអាចបិទវាបានដើម្បីវាក្តៅខ្មុំបាទអត់សូវស៊ីភ្លើងតែជាទូទៅពេលញាស់វាអីយើងអំបិលវាគាត់ចំហវាតិចតិចមកណាបាទហើយនៅពីមុខអេក្រង់នេះគឺយើងមាន7បាទទី1បាទអឺទី2ចុចបើទឹកបាទពេលយើងចុចអានេះមានន័យថា motor វានឹងរុញទឹកបើទៅបាទនេះវិលនេះឃើញវាវិលទេបាទវាវិលទេបាទវាវិលទឹកតិចតិចមកអញ្ចឹងណាបាទហើយកម្ដៅវាយើងសេរីឡើងនេះអញ្ចឹងបើសិនជា38វារោងចក្រមកគេប្រើ38បើសិនជាយើងភ្ញាក់អីផ្សេងផ្សេងយើងអាចស្រែបានចុចអាហ្នឹងហើយយើងអាចបន្ថយវាមកបានបាទបាទកន្លែងនេះគឺយើងចុចបន្ថយវាចុចសញ្ញាដកមកបាទបើថាក្តៅពេកយើងបន្ថយមកត្រឹម37.5 37.6ណាបាទតាមដែលយើងប្រើមិនល្អហើយសំណើមវាយើងមើលម៉ាស៊ីនពេលដែលវាកម្ដៅសំណើមក្រោម60ធ្លាក់ដល់55%អាហ្នឹងអាម៉ូទ័រវានេះបាទកន្លែងនេះវាបើកទឹក auto អញ្ចឹងយើងអាចសេរីថែមបានកន្លែងនេះចុចនឹងមួយនឹងមួយទៀតបាទហ្នឹងសម្រាប់សេរីសំណើមហើយត្រូវសេរីថ្ងៃ បាទឥឡូវនេះកន្លែងនេះសេរីសម្រាប់នាទីប្រែពងជាទូទៅគឺម៉ាស៊ីន2ម៉ោងម្ដងបើយើងចង់បន្ថយយើងអាចបន្ថយឡើងនឹងបានណាបាទចុចដកមកថយឲ្យបាទណាបាទអញ្ចឹងវានឹងប្រែពងខ្លួនឯងអញ្ចឹងយើងសេរីនៅកន្លែងហ្នឹងបាទហើយអត់មានទៀតទេបាទយើងសេរីអញ្ចឹងត្រូវហើយយើងអាចប្រើបានទេបាទហើយផ្សេងផ្សេងគឺខ្ញុំរៀបចំសេរីឲ្យភ្ញៀវហ្នឹងមកស្អាតហើយបាទនេះខ្នាតវា56បូក2025បាទអរគុណច្រើន។